សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងការសបទៅវិញធ្នឹមកោងតាក់ទងជាមួយនឹងធ្នឹមកោងដើម្បីសបធ្នឹមកោងបានយើងឥឡូវយើងចូលទៅកម្មវិធីរបស់យើង admin OK យើងមានរបស់ទាំងអស់នេះហើយយើងមាន section ខ្ញុំគូ section ហើយនឹងអានេះហើយអស់ហើយអញ្ចឹងដើម្បីសបត្រូវវិញធ្នឹមកោងបានជាដំបូងយើងចូលមក AC reinforcement នេះហើយយើងចូលយកពាក្យថា polygonal ហើយយើងរើប្រភេទដែករបស់យើងដែករបស់យើង25លីដែលមានបានណា strength របស់យើង400ហើយ cover របស់យើងយើងយកវា35មូលហេតុដែលយើងយក35ដោយសារតែយើងគូបិទសាច់ហើយយើងយកនេះ select ក្នុងហ្នឹងមកហើយយើងយកមើលមកមើលខាងក្រោម contour line ដោយសារប្រភេទរបស់យើងជាអអញ្ចឹងយើងនេះមកឃើញវាគឺវាមកហើយហើយយើងអាប់ស៊ីវាផ្ដាច់អានេះចោលមកយើងចាំឲ្យវា quality ឲ្យ quality តាមក្រោយវិញអញ្ចឹងយើងមកជាហៀងទៀតអញ្ចឹងយើង polygonal មកទៀតហើយយើងយកហ្នឹងតែមកហើយយើងទាញវាមកក្រោយមកពេលទាញវាមកក្រោយវាមកក្រោយហើយយើងអាប់ស៊ីវាចោលផ្ដាច់ហ្នឹងចោលហើយយើងចាំយើងឲ្យវាតាមក្រោយវិញនេះយើងដាក់ហើយហើយ35ឯដែក25លីឃើញទេ35ដែក25លីអានេះផេកលេខលេខ2ហើយដូរវិញមកដាក់ផេកលេខដែកលេខ1នេះដាក់ផេកលេខលេខ2មកពេលយើងបានប៉ុណ្ណឹងហើយយើងមក linear មានថា linear ដាក់ដែកកងមកយើងណាយកពាក្យដល់ពេលអញ្ចឹងយើងយកពាក្យ AC ដែរ AC reinforcement នឹងដែរហើយយកពាក្យ linear តនេះវាមានច្រើនសម្រាប់ linear រូបរាងរបស់យើងចឹងទៅតែអានេះយើង linear នេះសិនយើងចុច linear ហ្នឹងមកជាទូទៅក្នុងរបស់យើងយើងឲ្យមើលពីវាមានមើលពីជំនាញវាមើលពីលើអញ្ចឹងសម្រាប់អានេះយើងយើងមើលពីលើវិញអញ្ចឹងយើងយកមើលពីលើមកហើយប្រភេទនេះប្រភេទថ្នាំរបស់យើងវា AOC អញ្ចឹងយើងយកពី AOC ហ្នឹងមកណាយើង click វាមួយមកឃើញទេឃើញទេឃើញយើងដាក់ដៃកងបានទេវាស្រួលអញ្ចឹងប៉ុណ្ណឹងបានទេហើយដៃកងរបស់យើងប្រភេទដៃកងរបស់យើងយើងយកវាមួយទឹកកន្លះមួយទឹកកន្លះឃើញវារត់ឲ្យយើងមួយទឹកកន្លះយើងយកមួយទឹកហ្នឹងយើងដាក់វាមួយទឹកមកឃើញដៃកងយើងហ្នឹងវាមកមួយទឹកហើយកម្រិតនេះមានន័យថាកម្រិតអានេះមានន័យថាវាចាប់ពីឆ្វេងពីស្ដាំអាកម្រិតខាងនេះឆ្វេងខាងនេះស្ដាំអញ្ចឹងឃើញទេឃើញវាខុសគ្នាហ្នឹងបើយើងដាក់អានេះ0ឃើញអានេះវាមក0នេះអានេះណាបើលត់ឡើងដល់ណាឥឡូវបើសិនជាយើងដាក់វា55ដាក់វា50ដាក់វា50ណាវាស្មើ0វិញហ៎អញ្ចឹងយើងដាក់វាអានេះ25 25មកវាចែកជាគ្នាពីរស្មើគ្នាទៅឃើញវាមក25 25ស្មើគ្នាឃើញអត់អាហ្នឹងការដាក់ដេកងក្នុងកោងមានងាយស្រួលចឹងតមកទៀតឥឡូវខ្ញុំដូរអានេះសិនដូរវាទៅជា color ពណ៌ផ្សេងវិញហើយលើយើងខ្ញុំអត់ប្រកាន់ទេពេលនេះខ្ញុំគ្រាន់តែប្រាប់ចឹងណាសូវាចឹងទៅតែពេលយើងគូយើងកំណត់ layer លេអីឲ្យធំត្រូវនឹងការគូរបស់យើងឥឡូវយើងបានប៉ុណ្ណឹងហើយយើងចូលទៅ AC reinforcement វិញប៉ុន្តែយើងដូរ scale សិនព្រោះយើងដើម្បីចាប់ quality របស់វាអញ្ចឹងយើងយកវា scale 1លើ50ហើយយើងចូល reinforcement តនេះកន្លែងពាក្យ AC reinforcement យើងចូលមកមើលកន្លែងនេះកន្លែងនេះវាមាន cut ហើយខាងក្រោម cut ហ្នឹងវាឲ្យជា quality មានន័យថាយើងឲ្យដែកហ្នឹងប្រហែលដើមប្រហែលដើមស្រេចតែយើងឲ្យឃើញទេដែកយើងមាន3ដើមតែខាងក្នុងនេះយើងគួរតែ2ដើមទេប៉ុន្តែយើងចង់ដាក់3ដើមយើងឲ្យវាជា quality មកហើយ quality ហើយ quality polyline ចាំយើងរៀនចាំយើងទៅដល់ហ្នឹងទៀតប៉ុន្តែឥឡូវយើងដាក់វាជា quality សិនណាយើងឲ្យវា quality ដែកនេះដែកលេខ2ឃើញទេវាឲ្យ6ដើម25លីវាថាដែកហ្នឹង6ដើម25លីហើយឥឡូវយើងចាប់ជាងទៀតយើងចាប់ចេះចាប់ចេះចាប់ចេះមកហើយប៉ុន្តែដែកហ្នឹងតែ3ដើមឯងអញ្ចឹងយើង select លើវាមក select ទាំងពីរ។ ព្រោះដែកនេះប្រភេទតែមួយណាអញ្ចឹងយើងដាក់វាមក3ដើមអើច្រឡំសុំទោសអានេះលេខ1សុំទោសហ្នឹងលេខ1អានេះលេខ2ដើម្បីដាក់ថា3ដើមនេះយើងចុចលើអាហ្នឹងមកយើងចុចលើហ្នឹងមកនេះអានេះមានថា by quality មានន័យថាដាក់ទាំងចំនួនដាក់ទាំងកម្រិតណាយើងដាក់យើង select លើហ្នឹងមកយើងដាក់ by number ឃើញទេចំនួនដើមរបស់យើងអញ្ចឹងយើងដាក់វា3មកឃើញទេដែកហ្នឹង3ដើម25លេនេះដូចគ្នាយើងយក by number មកព្រោះយើងដាក់ចំនួនដើមអូខេវាបានប៉ុណ្ណឹងព្រោះខាងនេះមើលទៅដូចរៀងស្រឡះភ្នែកដែរយើងស្រឡះភ្នែកយើងដាក់វាជា symbol វិញមកពេលដែលយើង select វាជា symbol អាលេខដៃ quality នេះវារត់តាមមករត់មកយើងអីឃើញដៃនេះឃើញអត់វាទៅជា3ដើម25លីវិញនេះខ្ញុំចង់ដាក់វាឲ្យវាទៅខាងនេះវាទៅហើយសុំឲ្យ space វាហ្នឹងហើយនេះមូយ៉ាងហ្នឹងមកដែរអូខេណានេះមកហើយខ្ញុំដាក់វាស្មើគ្នាហ្នឹងដើម្បីមើលទៅស្អាតចឹងណាអូខេទាញវាចូលក្រោមមកប៉ុណ្ណឹងមកបានហើយនេះឃើញទេនេះដែកកងរបស់យើងដែកកងរបស់យើងយើងចាប់ដៃមិនសិនដែកកងរបស់យើងយើងចូល LC reinforcement នឹងដដែលប៉ុន្តែយើងយកមកពាក្យកន្លែងនេះវិញកន្លែងចិត្ត band detail ហ្នឹងតែនេះ dimension របស់យើងយើងចុចលើហ្នឹងមកហើយយើង select ដែកកងរបស់យើងឃើញទេវាមកហ្នឹង dimension របស់យើងណាឃើញអត់នេះអានេះវាឲ្យទាំងអស់ដែកកងចំនួនដែកកងរបស់យើង80ដើមវារាប់ខ្លួនឯងណាយើងអត់ពិបាកទៅគិតទៅអីទេអានេះគ្រាន់តែដាក់កម្រិតរបស់វាវាគិតខ្លួនឯងវាថាដៃនេះ80កងហើយដៃ10លីអញ្ចឹងយើងដូរវាដោយ standard មើលអីនេះមានដាក់ DB វាមិនវាចេញ DB យ៉ាងនេះសុំទោសចប់អត់ហើយអ្នកនរគ្នា។